ពលរដ្ឋជាង10កុម្ភៈកំពុងរស់នៅក្នុងភូមិភ័យខ្លាចខណៈដែលផ្លូវបេតុងមួយខ្សែប្រវែងជាង100ម៉ែត្រនៅតាមបណ្ដោយស្ទឹងប្រៃថ្នោតត្រូវបានរងការបាក់ស្រុតជាបន្តបន្ទាប់ព្រមិមទូសេនីកជនជាទីមេត្រីប្រជាពលរដ្ឋស្ថិតនៅក្នុងសង្កាត់ដាមៀនប្រមាណជាង10កុម្ភៈកំពុងប្រឈមនឹងការរស់នៅក្នុងសហភាពភ័យខ្លាចបន្ទាប់ពីផ្លូវមួយខ្សែដែលមានប្រវែង30ម៉ែត្របានបាក់ស្រុតចោលទៅក្នុងស្ទឹងប្រៃថ្នោតនិងប្រវែងជាង100ម៉ែត្របន្ថែមទៀត កំពុងប្រឈមទៅនឹងការបាក់ស្រុតនាពេលអនាគតអ្នកស្រីប៊ុតគន្ធារស់នៅក្នុងភូមិព្រៃតពៅសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាលហើយបច្ចុប្បន្នអ្នកស្រីកំពុងរស់នៅលើដីចំណីស្ទឹងដែលអាជ្ញាធរផ្ដល់ឲ្យស្រ្នាក់នៅជាម្ដ ո អាសនអ្នកស្រីស្រ្នាក់នៅអស់រយៈពេលយូរឆ្នាំណាស់មកហើយរួមជាមួយនឹងសមាជិកគ្រួសារមានគ្នា5អ្នកផ្សេងទៀតអ្នកស្រីប៊ុតគន្ធាបានឲ្យដឹងថាផ្លូវបេតុងមួយខ្សែដែលមានប្រវែងជាង100ម៉ែត្រនេះត្រូវបានលុកមេភូមិព្រៃតពៅ ចុះមកធ្វើការណែនាំក៏ដូចជាការរំលឹកដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅមូលដ្ឋានខាងលើឲ្យមានការប្រុងប្រយ័ត្នចំពោះភាពប្រឈមទៅនឹងការបាក់ស្រុតងារពេលកន្លងមកផងដែរជាក់ស្ដែងក្រោយពីបានណែនាំរបស់អាជ្ញាធរភូមិបានតែប្រមាណថ្ងៃតែប៉ុណ្ណោះ ផ្លូវបេតុងប្រវែងជាង30ម៉ែត្របានបាក់ស្រុតចូលទៅក្នុងស្ទឹងកាលពីវេលាម៉ោង4ទៀបភ្លឺឈានចូលថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023ក្រោយពីភ្លៀងបានបងអោបភ្លៀងធ្លាក់ជော့ជော့គ្នាប្រហែលថ្ងៃមុកនោះសូមបញ្ជាក់ថាការបាក់ស្រុតផ្លូវបេតុងមួយខ្សែនេះបានបង្កជាផលលំបាកទៅដល់សហគមន៍ដែលតែងតែធ្វើដំណើរឆ្លងកាត់ទៅសាលារៀននិងមានប្រជាពលរដ្ឋប្រមាណជាង10គ្រួសារដែលកំពុងរងផលប៉ះពាល់ពីការបាក់ស្រុតផ្លូវក៏ដូចជាផ្ទះរបស់ពួកគេចូលទៅក្នុងទឹកស្ទឹង ប្រជាពលរដ្ឋរងគ្រោះនិងប្រជាពលរដ្ឋដែលប្រឈមទៅនឹងផលប៉ះពាល់ប្រមាណជាង10គ្រួសារបានសំណូមពរទៅកាន់អាញាធិបតេយ្យមូលដ្ឋានឲ្យជួយអន្តរាគមន៍និងຈັດវិធានការស្វែងរកកន្លែងស្នាក់នៅមណ្ឌលអសនឲ្យពួកគាត់ផងព្រោះពួកគាត់គ្មានទីជ្រកផ្ទែងសម្រាប់ពឹងពាក់អាស្រ័យទេហើយកន្លែងដែលកំពុកសាក់នៅនេះគឺអាចនឹងបាក់ស្រុតចូលទៅក្នុងស្ទឹងបានគ្រប់ពេលវេលាបើតាមការឲ្យដឹងពីលោកចៅសង្កាត់ដាមមានប្រាប់ថាកន្លងមកនេះផ្លូវដែលបាក់ស្រុតនេះ លោកធ្លាប់បានធ្វើការស្នើសុំទៅកាន់គណៈដឹកនាំរួចមកហើយដែរដើម្បីធ្វើការជួសជុលប៉ុន្តែលោកមិនទាន់ទាំងទទួលបានកិច្ចហត្ថលេខាសម្រាប់ជួសជុលផងនោះឥឡូវផ្លូវនេះទទួលរងការបាក់ស្រុតបាត់ទៅហើយគួជំរាបផងដែរថាក្រោយពីទទួលបានព័ត៌មាននេះភ្លាមលោកចៅសង្កាត់ដាមានអធិការរងក្រុងតាខ្មៅរួមជាមួយនឹងសមាជិកចម្រុះបានចុះទៅដល់ទីតាំងខាងលើដើម្បីត្រួតពិនិត្យលឺស្ថានភាពផ្លូវចាក់ស្ដាយនិងបានធ្វើការផ្អាកចរាចរណ៍លើកំណាត់ផ្លូវនេះជាមួយដ៏អាសន្ន នឹងបានណែនាំឲ្យប្រជាពលរដ្ឋក៏ដូចជាសាសានុសិស្សទាំងអស់ធ្វើចរាចរណ៍តាមផ្លូវភូមិប្រែកតពើទី2ជាមណ្ដៅអសនរហូតដល់មានការស្ថាបនាជੁੱសជុលផ្លូវនេះឡើងវិញរួចរាល់នឹងបានអំពីវនីយឲ្យបងប្អូនដែលរស់នៅតាមបណ្ដោយស្ទឹងប្រែកថ្នោតទាំងអស់មាននៅការប្រងប្រយ័ត្នខ្ពស់ព្រោះថាភ្លៀងអាចនឹងបន្តធ្លាក់ជាបន្តបន្តទៀតដែលអាចធ្វើឲ្យចំណីຫມាត់ស្ទឹងប្រ ਛ ោមតនឹងការបាក់ស្រុតជាយះថាហេតុបានក្រពេល